សូមគុំកាន់ channel នូសមាថ្ងៃនេះចង់និយាយជាមួយអ្នកនរគ្នាបន្តិចតកតងទៅនឹងការដាក់ផ្លាកលេខឡានការដាក់ផ្លាកលេខឡាននៅក្នុងសហរដ្ឋអាមេរិកហើយនឹងស្រុកខ្មែរហ្នឹងខុសគ្នាមិននៅណេវាស្រួលយ៉ាងម៉េចនៅស្រុកខ្មែរហ្នឹងពិបាកមិនគាត់និយាយលេងនេះណានិយាយសប្បាយលេងគាត់ថានៅនេះកាលណាយើងទិញឡានថ្មីមួយមកទិញឡានមួយទឹកក៏បានដែរឬយើងជួលឡានគេក៏បានដែរនៅអាមេរិកណាអញ្ចឹងយើងគាត់ទៅកន្លែងធ្វើផ្លាកលេខឡានប្រាប់គេ order ថាផ្លាកលេខដែលយើងចង់ឆ្លាញ់យើងទៅសេឲ្យគេទៅយើងចង់បានលេខប្រមាណលេខប្រមាណយើងសេឲ្យគេទៅណាឬក៏យើងចង់តែដាក់តែអសក៏បានតាមចិត្តរបស់យើងអានេះគឺនៅអាមេរិកយើងគាត់ថាយើងត្រូវបង់លុយឲ្យគេចប់អូខេអឺដូចខ្ញុំទៅតែកំងគេធ្វើផ្លាកលេខណាជាអសឲ្យមែនជាមែនជាលេយេជាអសអញ្ចឹងប្រហែលគេថា10ថ្ងៃឥឡូវ10ថ្ងៃឥឡូវចាំមើលទៅឆែកប្រអប់សពតសិនគេផ្ញើមកនៅតែជាមួយគ្នាអូប្រអប់សពតទឹកទៀតកងអូខេនេះគេផ្ញើមកឲ្យមីស៊ីស៊ីពីអូខេណាហែកមើលទាំងអស់គ្នាណាមីស៊ីស៊ីពីស្ទេតអូតម្លៃ3ដុល្លារញ៉ាំវ៉ាវហេមីស៊ីស៊ីពី SVADP អូខេឥឡូវយើងទៅភ្ជាប់ជាមួយនឹងឡានបានផ្លាកលេខហើយទៅភ្ជាប់មួយនឹងឡានអញ្ចឹងខ្ញុំកំងជាអសអញ្ចឹងឯងខ្ញុំអត់កំងជាលេខទេតោះយើងទៅភ្ជាប់នឹងឡានឧបករណ៍ប្រើតែនេះមួយបានហើយអូខេឥឡូវយើងដោះអានេះចោលដោះនេះចោលចឹងដាក់ផ្លាកលេខយើងចូលវិញមកដាក់ផ្លាកចូលមកមូលឡើងពេកខូចឡានអូខេអូលេខ5មួយទៀតណាអាមេរិកនេះគេដាក់ផ្លាកលេខតែមួយក្តិតតែមួយឯងគេអត់ដាក់ខាងមុខគេគេខាងមុខគឺទៅទេស្អាងមុខឯងអត់មានផ្លាកលេខឯណាខាងមុខគឺគេអត់ធ្វើហ្មងអញ្ចឹងក្រុមហ៊ុនឡានគេដឹងគេអត់ធ្វើឯងគេដាក់ផ្លាកលេខមុខឯងពីការដាក់ផ្លាកលេខឡាននៅអាមេរិកនេះគឺស្រួលម៉ែស្រួលហើយមួយឆ្នាំគាត់ទៅបង់លុយគេទៅហើយទៅដល់កន្លែងបង់លុយគេយើងបង់តាមអនឡាញក៏បានដែរអញ្ចឹងហើយបានយើងបានជាយើងអាចរកលុយតាមវាអនឡាញបានហ្នឹងគឺយើងស៊ីសេវាកម្មអីចឹងណាអានេះហើយដែលនៅអាមេរិកហ្នឹងគេរកស៊ីអនឡាញហ្នឹងអូខេអញ្ចឹងអ៊ីស៊ីបំផុតការដាក់ផ្លាកលេខនៅសហរដ្ឋអាមេរិកយើងជួបគ្នាវីដេអូក្រោយអូខេបាយបាយ